សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះយើងទទួលស្វាគមន៍សមាជិកថ្មីចាមកពីខេត្តបងបងអញ្ជើញមកពីខាងណាវិញបងមកពីណាមកពីតាកៅបងអឺបងមិនដល់អញ្ជើញមកមែន យកទៅអី មកតាមសំវិញ អូមកដល់តាំងពីម្សិលមិញអូ មកដល់នេះមក7ជាង ម៉ោង7ជាងហើយមកដល់នេះចំវគ្គជាមួយនឹងការបោកជាមួយនឹងស្បែកជើងហ្មងឯនេះចាអញ្ចឹងការបោកស្បែកជើងរបស់យើងយើងមានទឹកថ្នាំចាបាញ់ទៅលើស្បែកជើងក៏ប៉ុន្តែថ្ងៃនេះយើងធ្វើការបង្រៀនជាមួយនឹងការដោះស្បែកជើងចាហើយនឹងបោកជាមួយនឹងស្អីគេនេះនៅក្នុងនេះចាន់ដៃនេះអូយខោអាវស្នាមប្រឡាក់ច្រើនណាស់បងប្អូនអើយចាចូលច្រើនមែនតើប៉ះចំជាមួយនឹងការបោកស្បែកជើងហ្មងណាចាឥឡូវនេះអ្នកគ្រូរបស់យើងក៏ពតធ្វើការបង្រៀនហើយអញ្ចឹងបងបងសម្រាប់បងបងដែលគាត់ចង់សួរព័ត៌មានបើកហាងចង់សួរជាមួយនឹងការរៀនបច្ចេកទេសអីបងប្អូនអាចមករៀនជាមួយនឹងខាងក្រុមហ៊ុនយក្សាបានអរគុណ។